ផលបន់របស់មនុស្សដែលស្រឡាញ់សត្វធ្លាប់ចិញ្ចឹមឆ្កែឆ្មាឬក៏មេត្តាដល់សត្វតូចធំប្រឡែងសត្វឲ្យចំណីសត្វមានដឹងទេថាបុណ្យនេះធំធេងលើសពីការគិតចាស់បុរាណតែងតែពោលថាផលបុណ្យនៃការចិញ្ចឹមសត្វប្រឡែងសត្វដោយចិត្តមេត្តាឬក៏ឲ្យអាហារសត្វដោយមេត្តាមានអានិសង្សយូរអង្វែងដល់ទាំង100ជាតិមានអាយុវែងវណ្ណៈល្អស្បែកស្រស់ថ្លាមានក្តីសុខនៅក្នុងជីវិតមានកិត្តិយសកេរ្តិ៍ឈ្មោះហើយក៏បានជួបបរិវារល្អស្មោះត្រង់មិនបោះបង់ចបាយចោលសត្វនិយាយមិនបានតែគេដឹងថាអ្នកណាស្រឡាញ់គេស្មោះរាល់បាយរាល់ទឹករាល់ការមើលថែគឺជាបុណ្យដែលយើងសន្សំទុកដោយមិនដឹងខ្លួននេះជាផលបុណ្យរបស់មនុស្សដែលមានចិត្តមេត្តាផលបុណ្យរបស់មនុស្សស្រឡាញ់សត្វយ៉ាងពិតប្រាកដថ្ងៃនេះបានដែងអណ្ដែតអន្ទង់ត្រៃអណ្ដែងជាការឲ្យជីវិតសត្វជាទានហើយបុណ្យនេះក៏មានការចូលរួមcái giấy này gọn khang sao mơ đó អូនក្មេងដេកអញ្ចឹងខូចចម្រងក្បាលអត់មកអូនចាដេកដាក់ខ្នើយអញ្ចឹងខ្នើយនេះវាតែរបស់គេមករកពីផ្ទះចិនគេបោះចោលនោះអានអូនយកមកដល់ដាក់ដេកខ្លួនដែរនេះមានកណ្ដិតអាកូនម្ដាយអាយ៉ាយកសក់អាយដេកលក់ស្រួលបដោយណានិយាយប៉ុណ្ណឹងហាក់លឺទៀតនេះ
จัดน้องขาจองสำดอกก็โลก็เป็นตายหมดน้องวิจารณ์เคลียนมามีไอ้เมื่อข้าต้อมละเนียดได้หนึ่งอ่ะบัดต้อมาอัดมันทำลายเจ้ามามีไอ้ช่วยกับมือมาเอาปุ่มเนี่ยไม่เทสักแน่เอ้ยเอาสวดก็แล้วอันท่าจังต้อไม่เนี่ยมันท่าจังสมมาไม่เปิดดับใบเลยเตะมามั่ดับใบเลยปันแต่เราก็จะนัดมาไม่เงาทุกดักโกชอนดองไปจนกับไอ้มามีอันหัดมาไม่ย่อยชอนแบบเลยมามองเต่ากับไอ้มามีไอ้หัดไปให้ข้าวตุกน้องมัดดอกอันหายจังเตอแต่ไม่รับมามีเองมัดดอกไอ้ติดแต่สวยแข่งตัวพึ่งหมาจังông bố mình nháជួយចុច like page ថ្មីមកមីអូនមួយទៀតផងដែរông bố mìnhតែông bố mìnhរកអូនឃើញអរគុណច្រើនông bố mìnhចាំកុំឲ្យមកមីអីហត់ច្រើនដងពេកមកមីឆောင်းតែម្ដងបែរនេះសុំតែช่วยไงมีให้phải tận ha